ោះឈុនសោភាសប្តាហ៍ថ្ងៃមានតួនាទីជាអនុប្រធានផ្នែករៀបចំផែនការអនុទាននៅធនាគារ DGB។ អញ្ចឹងសូមណែនាំឈ្មោះខ្ញុំបន្តិចណាខ្ញុំឈ្មោះលោកវ៉ាន់នីដែរហើយសប្តាហ៍ថ្ងៃខ្ញុំជាបុគ្គលិកនៅនាយកដ្ឋានផែនការអនុទាននៃធនាគារ DGB។ ចាបងដឹងតាទិវានារីអន្តរជាតិ? ចាបងដឹងសម្រាប់នៅក្នុងខែមីនានេះគឺយើងមានជាបុណ្យទិវានារីអន្តរជាតិ។ ពិតណាស់ភាពជោគជ័យមិនមានការរើសអើង gender ទេក្នុងនោះខ្ញុំក៏មានគន្លឹះខ្លះៗដើម្បីចែករំលែកទៅកាន់បងប្អូនក៏ដូចជាទស្សនិកជនផងដែរទីមួយនោះគឺត្រូវផ្ដោតសំខាន់ទៅលើលទ្ធផលនៃការងារថាតើយើងចង់បានលទ្ធផលនោះបែបណាហើយយើងត្រូវចេះរៀបចំផែនការនោះឲ្យបានច្បាស់លាស់លើសពីនេះទៀតទៀតត្រូវមានទំនុកចិត្តលើខ្លួនឯងឲ្យបានខ្ពស់ថាគ្មានអ្វីដែលយើងមិនអាចធ្វើបានទេគ្រាន់តែយើងខំប្រឹងគិតនិងមានភាពអត់ធ្មត់បន្ថែមទៀតទៅយើងនឹងមានដំណោះស្រាយជាមិនខានទីពីរនោះគឺត្រូវមានភាពជាអ្នកដឹកនាំមិនថាយើងមានតួនាទីជា officer ឬក៏ manager ទេភាពជាអ្នកដឹកនាំនោះគឺសម្រាប់គ្រប់គ្នាគឺជាការដឹកនាំខ្លួនឯងក៏ដូចជាការដឹកនាំការងាររបស់យើងហ្នឹងឲ្យបានជោគជ័យនឹងឯងហើយចុងក្រោយវិញត្រូវមានទំនួលខុសត្រូវឲ្យបានខ្ពស់ហ៊ានប្រឈមមុខនឹងបញ្ហាហើយហ៊ានទទួលស្គាល់នៅចំណុចខ្សោយរបស់ខ្លួនឯងដើម្បីពង្រឹងសមត្ថភាពខ្លួនឯងហ្នឹងឲ្យបានកាន់តែល្អបន្ថែមទៀតហើយត្រូវចាំថាមិនមែនការងារទាំងអស់សុទ្ធទទួលបានជោគជ័យដោយអ្វីដែលយើងបានគិតទឹករហូតទេពេលខ្លះទៅក៏ជោគជ័យហើយពេលខ្លះទៀតទៅក៏មិនជោគជ័យដែរដូច្នេះយើងត្រូវចេះលើកទឹកចិត្តខ្លួនឯងសរសើរខ្លួនឯងជារឿយៗហើយខំប្រឹងបន្ថែមទៀត។ ចាបងមាននៅក្នុងនាមជា Gen Z ម្នាក់ខ្ញុំក៏មានជា tip ខ្លះៗដើម្បីចែករំលែកទៅកាន់ពួកគាត់ដែរអញ្ចឹងចំណុចទី1គឺការដែលរៀនស្វែងយល់ពីមនុស្សដែលនៅជុំវិញខ្លួនយើងហើយចំណុចទី2ការដែលរក្សាទំនាក់ទំនងល្អជាមួយនឹងពួកគាត់ជាក់ស្ដែងមនុស្សដែលនៅជុំវិញខ្លួនយើងគឺសុទ្ធសឹងតែមានបទពិសោធន៍ក៏ដូចជាគំនិតផ្សេងៗគ្នាដែលយើងអាចយកមកធ្វើជាចំណុចចំណេះដឹងថ្មីៗសម្រាប់យើងផងដែរហើយចំណុចបន្ទាប់ហើយចំណុចបន្ទាប់ការដែលមានទំនាក់ទំនងល្អជាមួយនឹងពួកគាត់ក៏អាចជាកត្តាមួយដែលនាំឲ្យយើងទទួលបាននូវឱកាសថ្មីៗនិងជាច្រើនផងដែរអញ្ចឹងអឺមនុស្សដែលយើងជួបនៅថ្ងៃនេះក៏អាចជាអ្នកដែលផ្ដល់ជាឱកាសឬក៏អ្នកដែលអភិវឌ្ឍដល់យើងនៅថ្ងៃអនាគតដែរ។ យើងសូមផ្ដាំផ្ញើទៅកាន់មិត្តនារីទាំងអស់គ្នាក្លាហានឡើងចូលធ្វើអ្វីដែលអ្នកអាចក្លាយទៅជាស្ត្រីដែលមានគំនិតវិជ្ជមានស្រឡាញ់និងគោរពខ្លួនឯងហើយធ្វើអ្វីដែលថ្មីថ្មីហើយបើគេនិយាយថាអូការងារហ្នឹងសម្រាប់តែបុរសទេត្រូវគិតថាបុរសនិងស្ត្រីមានឱកាសស្មើស្មើគ្នាដើម្បីទទួលបានជោគជ័យដូច្នេះ keep loving, keep racing and keep believing in the incredible within you. Happy Women's Day. The world is brighter because of you. ចុងក្រោយសូមអរគុណដល់បងហើយក៏ជូនពរដល់បងបងនារីទាំងអស់ឲ្យមានសេចក្តីសុខសុភមង្គលក៏ដូចជារីកចម្រើននៅក្នុងវិស័យការងារនិងជីវិតផងដែរពីព្រោះថាយើងគឺជាអនាគតនារីដ៏រឹងមាំចឹងហើយសូមជំនះរាល់ឧបសគ្គដោយប្រកបដោយកម្លាំងកាយនិងភាពឈ្លាសវៃ So be Gen Z by being a good learner and adapt ourselves with everyone. Happy Women's Day. Thank you បង។